Hello សួស្តីអ្នកគ្នាស្វាគមន៍មកកាន់ចានែលរបស់ខ្ញុំសិហាវិសោសាជាថ្មីម៉ងទីរៃត្រីប៉ុណ្ណាខ្ញុំមកសិហាវិសោគឺថាមកទិញកាអាវចេញថ្មីនឹងគ្នាហ្នឹងហើយបាទទីទិញនេះគឺមិនប្រើពេជ្រប្រើអីទេនឹងគ្នាហ្នឹងហើយគឺថាប្រើជាមួយនឹងដុំគុជម៉ាស៊ីខ្ជូបហ្នឹងហើយអ្នកគ្នាបាទអូខេអមុនចូលតវីដេអូខ្ញុំសូមពុកម៉ែបងប្អូនអ្នកគ្នាជួយ Like ជួយ Subscribe ឲ្យខ្ញុំម្នាក់មួយផងហើយបាទហើយកុំភ្លេចបើកសញ្ញាក្តឹងផងដើម្បីទាន់វីដេអូថ្មីថ្មីពីខ្ញុំហ្នឹងហើយបាទអូខេឥឡូវទៅការចូលទៅដោយដុំគុជម៉ាស៊ីខ្ជូបសិនអ្នកនេះបាទនេះឯងខ្ញុំមានអាដុំទូចទូចនេះចំនួន105ហ្នឹងហើយគឺយើងដោបានអាដុំគុជម៉ាស៊ីខ្ជូបហ្នឹងមួយហ្នឹងហើយបាទអូខេឥឡូវទៅការចូលទៅដោសិនអ្នកនេះបាទនេះដុំគុជម៉ាស៊ីខ្ជូបហ្នឹងឥឡូវទៅការដោតែម្ដងទៅហ្នឹងហើយបាទអូខេអូខេបានហើយអ្នកនេះបាទឥឡូវទៅការស្គីមសតមួយសិនអ្នកនេះបាទទុកកាត់ថាមណែហ្នឹងហើយអូខេអូខេបាទជិះអូខេមកហ្នឹងហើយបាទឥឡូវយើងទៅការដារអាយដាក់ដោទេអ្នកនេះបាទខ្ញុំទៅដូចជាអត់ទៅមានអាយណាឡយសោះកន្លែងនេះនេះបាទអូខេខ្ញុំមើលឃើញតើអាវ2នេះទេណហើយបាទអាវសេរី2នេះទេក្រៅពីហ្នឹងដូចជាអត់មានឃើញអាយណាឡយសោះនេះបាទអូខេមើលតើអាវអត់ទៅមានឡយទៅអាវណារេងជើយណានេះបាទអូខេបានអាវនេះមួយរៀងក្រាន់បានទេបាទអាវនេះអាវសោនេះរៀងក្រាន់បានហើយតែខ្ញុំអត់ទៅស្រឡាញ់ទេបាទពណ៌សហ្នឹងហើយបាទអូខេវារៀងស្អាតដែរអាវនេះនេះបាទតែខ្ញុំអត់ស្រឡាញ់ទេហ្នឹងហើយបាទវាសក់អីឡយដែរនេះបាទអូខេមើលតើថាមានអាយឡយសោះនេះបាទកន្លែងនេះហ្នឹងហើយអូខេគឺថាខ្ញុំមើលឃើញតើឃើញតើអាយ2នេះទេបាទនេះអាយស្រី2នេះទេវាទៅរៀងឡយនេះគ្នាបាទរៀងស្អាតហ្នឹងហើយបាទអូខេអាយនេះមានភ្លើងអីចឹងវារៀងកប់ដែរហ្នឹងហើយអ្នកគ្នាបាទអូខេតើអាយនេះប្រភេទអាយស្រីចាស់ដែរនេះគ្នាបាទអាយនេះតើអាយនេះសិចស៊ីដែរមកវាអាយនេះលក់ថ្លៃដែរនេះបាទលក់ដូចជា1000ពេជ្រជាងដែរអ្នកគ្នាបាទអាយនេះហ្នឹងហើយបាទអូខេឥឡូវគឺថាខ្ញុំសម្រេចចិត្តថាយកអាយអានេះតែមកហើយបាទអាស្រីនេះតែម្ដងទៅវាស្អាតដែរហ្នឹងហើយបាទអូខេឥឡូវទិញយកអានេះតែម្ដងទៅនឹងគ្នាបាទអូខេទិញយកតែម្ដងទៅហ្នឹងហើយបាទអូខេអានេះឈ្មោះអីក្រាអីផេនដានឹងគ្នាបាទអូខេស្គ្រីមសតមួយសិនដល់គ្នាបាទអូខេបាទពាក់វាតែម្ដងនឹងគ្នាបាទអូខេពាក់វាតែម្ដងទៅហ្នឹងហើយបាទចង់ដឹងថាលុយកម្រិតណាហ្នឹងហើយអូខេយ៉ាស្អាតតែនេះបាទអាយនេះហ្នឹងហើយអាយប្រភេទអាវផេនដានេះបាទមានរូបពីក្បាលផេនដានៅលើហ្នឹងហើយបាទអូខេឥឡូវគឺថាយើងសល់ពេជ្រ43ពេជ្រខ្ញុំធ្វើការមកចាប់កន្លែង V10 នេះលេងគីឡូបានក្ពើងអីមួយចឹងនេះហ្នឹងហើយបាទគីឡូចាប់ទៅបាន V10 អីទៅហេងញ៉ាំមកនេះបាទអូខេឥឡូវធ្វើការដាក់9ពេជ្រដបងតែម្ដងទៅហ្នឹងហើយគីឡូបាននេះបាទអូខេ9ពេជ្រដបងមកយើងតើហើយញ៉ាំ9ពេជ្រហ្នឹងហើយបាទអូខេហើយតិចបានហ្នឹងផត់បាត់ចូលក្ពើងនេះបាទโอเคโอเพนมาอู้บางเพลิงได้ยังไงบ้างจุ๊ยเฮงมันแต่นักเรียนบางกระเพลิงคลายได้ยังไงโอเคกระเพลิงคลายก็เยอะได้นักเรียนบ้างโอเคกอล์ฟซีเรียลการครีมต่อเมื่อสันไงนี่สำนักมันแต่นักเรียนบ้างสำนักมันน้ำโฟได้ยังไงบ้างกระเพลิงคลายได้ยังไงบ้างโอเคเฮงมันแต่นักเรียนโอเคเลยการดัดดอมบุญไปเจอหน่อยกระโหลกบานกระดิวหรือก็สกินแลนด์หรือก็วีดอปไอที่นักเรียนบ้างโอเคเลยดัดดอมบุญไปเจอหน่อยบ้างโอเคហើយចូលមកយ៉ាចូលឡានដែរចូលឡានដែរចូលឡានផត់បាននេះគ្នាមិនថាចូលឡានទេហើយមិញហើយកំអនេះគ្នាបាទអូខេចូលឡានទៀតកោបសេរីតែម្ដងនេះគ្នាហ្នឹងហើយបាទអូខេបាទឥឡូវយើងថាយើងអស់ពេជ្រអី15ពេជ្រនេះគ្នាបាទអត់ដឹងទៅចាប់អីទេទេហ្នឹងហើយបាទអូខេឥឡូវដូចជាអត់មានអីទេទេគឺមានតែប៉ុណ្ណឹងទេនេះគ្នាហ្នឹងហើយបាទហ្នឹងហើយឥឡូវយើងទៅកែអូខេអូខ្ញុំផ្លិចទៅមើល skin couple យើងសិនគ្នាបាទឡើងទៅកែតើមើល skin couple យើងសិនហើយបានផ្លិចមើល skin couple នេះទៅបានក្តៅមិញហ្នឹងហើយនេះទេបាទអូខេណាចេះបាទអូខេនេះនេះគ្នាបាទអូខេនេះអាប់ឡូតវាសិនហើយបាទអូខេ couple នេះបូក red of fire បូកបាញ់លឿនមកកាមជាមួយនឹងអីគេមកកាមដែរហ្នឹងហើយតែដក mega sheet មួយនេះទេបាទអូខេតែមអីទេនេះខ្ញុំសារយើងអត់សូវលេង couple ខ្លីហ្មង couple ខ្លីគេលេងបានតែ custom ហ្នឹងហើយបាទវារៀងអីដូចជាដៃឃើញហ្នឹងហើយអូខេបាទចាំទៅតោះខ្ញុំក៏មានតែប៉ុណ្ណឹងដែរអ្នកខ្ញុំហើយបាទអរគុណអ្នកគ្នាសម្រាប់ការតាមដានទស្សនាវីដេអូនេះប្រចាំថ្ងៃនេះបាយបាយអ្នកគ្នាជួបគ្នានៅវីដេអូក្រោយទៀតហើយបាយបាយ